ទូរងគុំខំបងសូមលើកបងអញ្ជលីនមស្ការទូដៅប្រជុំ3នៅព្រះត្រៃរតន៍នៅស្ដីគ្រប់ពងពោះកម្មស្ការព្រះគ្រូចារិកានិងព្រះមហាថាវកស្ដីគ្រប់បានពោញញោមពុទ្ធបរិស័ទទាំងអស់ដែលបានជួយចូលរួមនៅក្នុងខែសិល ខែ14ខែមិគសេខែដាច់ដែលញាតិញោមពុទ្ធបរិស័ទទាំងអស់ចតុកថាយិកាបន្តនៅសទ្ធាជ្រះថ្លាពីព្រោះរាល់ខែសិលយើងមកដើម្បីនឹងសមាទាន มันทาเซลปรามเซลบุบไปโปรแกรมอะไรยังสมาเตียนยังต้องออกเหนือยึดโยมปุตบอสัตไตเนโซธาพยมประกาศนาสมดอนบุปปุตปทวสังยติปังติระลึกเชียงกุยกาบันตอนเอากาปัญญาจัตตบะยืนถ้าสมัยบานดอนบุปปุตปทวสังนี้ยติปังติระลึก ដើម្បីបាននៅអនុសតិជាការចម្រើននៅកម្មដ្ឋានផងដែរពុគ្គណារយើងដល់នៅពុទ្ធមួយវធម្មមួយវសង្ឃមួយជាប្រចាំទៅថាការរលឹកដល់ព្រះរតនត្រ័យនេះគឺជាការចម្រើននៅកម្មដ្ឋាន ក៏យើងនិយាយអំពីការដល់នោះនៅក្នុងសេចក្តីខ្លះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាការបានដល់នៅព្រះរតនត្រ័យនេះក៏គឺកំចាត់បងនៅទុកផងនៅភ័យផងនៅរោគផងព្រោះព្រះអង្គត្រាស់សម្ដែងថាបើសិនជាជួនកាលទៅមនុស្សកាលណាដែលមានភ័យគ្រប់ប្រកបនោះ មកចំនួនយកលែនឋានយករូងភ្នំខ្លះយកដើមឈើខ្លះយកខ្ទមខ្លះយកផ្ទះខ្លះទៅជាទីពឹងកាលណាដែលមានភ័យគ្រប់សង្កត់ប៉ុន្តែបងសំដែងថាការយកនៅរបស់ទាំងអស់នោះជាទីពឹងនោះវាអត់បានដល់នៅទីផ្សេងផ្សារនេះ ប៉ុន្តែបុគ្គលណាយោពុទ្ធាចៈធម្មាចៈសរណង្កតោបុគ្គលណាបានដល់នៅពុទ្ធផងវធម៌ផងវសង្ឃផងទេតាំងសរណសរណមកគមៈនោះឯងហៅថាជាការដល់នទីពឹងដែលដល់នៅសេចក្តីក្សេមហៅថាសរណមត្តមង ដល់នទីពឹងដែលជាដល់លោកសេមអញ្ចឹងយើងមើលសពថ្ងៃពូតហេតុផ្សេងៗវាកើតឡើងមិនថាផែនដីរំជួយមិនថាត្រីអណ្ដែតចេញពីបាតសមុទ្រ70គីឡូនៅហ្វីលីពីនអត្រីហ្នឹងអ្នកជាសហអាមេរិកាំង ធ្វើការវិจัยមើលថាវាអណ្ដែតចេញពីបាតសមុទ្រនោះចម្ងាយ70គីឡូឆ្ងាយណាស់70គីឡូវាបាតសមុទ្របើយើងមើលជំរៅរបស់នាវីថៃតានិកវាតែ3400ម៉ែត្រទេដល់4400គីឡូផង ពេល3,300ម៉ែត្រហ្នឹងវាມັນជ្រៅມັນចាត់ទុកថាມັນជ្រៅម៉ានវាມັນត្បូងថាជ្រៅណាវាមុជទឹកថៃថែនវាលិចទៅតាមនាវាថៃទៅនិចណាយើងគិតថាជ្រៅណាលិចទៅវាផ្ទុះដល់ពេលអត្រីហ្នឹងគេពិនិត្យមើលថាត្រីហ្នឹងវាមកវាជ្រៅ70គីឡូម៉ែត្រឥឡូវនៅហ្វីលីពីននិយាយថាត្រីមនុស្សទៅលេងត្រី
อันนั้นคือเว็บปาตะอพูดทหารแต่การล้างในกรงทอมาเจียดไอ้ประเทศคลาสมาจำนวนในจอบชนะสมบทน้องน้องเนี่ยภัยแต่ยังดังดอลอัดเลยไปโปรไปไอ้เมียนแผ่นได้ช่วยทอมยังนะจังไม่ได้ท่าบัสนเจอปัตตาเวหัดนังการล้างอภูตหัดนังการล้างมาดูพิจารณ์รถโรตีจมรกรถโรกนู่กลายได้อายกฐาพจะภัยพจะวิปัสไอเซมเซมันท่าแผ่นใดช่วยไว้ไว้เซมเซติดปัตตาประสมาสัมพุทธวังตาสัมได้ท่าภัยอุบัติเวหัดนังการล้างอภูตหัดเซมเซទៅបីយើងរកកន្លែងអាចពួនបានឬមួយថ្ងៃហ្នឹងយើងជាថ្ងៃក្រោយយើងសុខសានទៅពេលនេះយើងអាចជាយើងអាចសុខសានថ្ងៃហ្នឹងប៉ុន្តែការជាការផុតភ័យមកគ្រាហ្នឹងវាមិនមែនការផុតភ័យដល់ផ្សេងផ្សានទេព្រោះយើងភ័យច្រើនយើងជំនឿថាពេលនេះពូកែឆ្នាំនេះពូកែតែពេលយើងទទួលទានហើយប្រកែវបាត់ទៅយើងគិតថានោះគឺឆ្នាំល្អប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គនៅត្រាស់សម្ដែងថាធម៌ឱសថពធរនឹងជាឱសថដ៏ប្រសើរនៅតែពធរនឹងប្រសើរជាងដែរពធរនឹងគឺអាចធ្វើឲ្យជារហូតមកដូច្នេះយើងមើលទៅឃើញថាការដែលយើងមកប្រាជ្ញាដល់នៅពុទ្ធពធវសង្ឃគឺវាជារឿងមួយអស្ចារ្យជារឿងមួយដែលញាតិញោមពុទ្ធបរិស័ទបន្តនៅសទ្ធារបស់យើងនោះគ្រប់ប្រថ្ងៃសិលគឺជាការដល់នៅវត្ថុដែលគួរគពោះដែលមានតម្លៃយរតនៈដល់ប្រសាទរឿងទាំងអស់ហ្នឹងមិនងាយមនុស្សធ្វើបានទេមនុស្សរាប់លាននៅក្នុងពិភពលោកហ្នឹងគ្មានមិនសូវបើយើងកត់ជាភាគរយនឹង 0.00 ប្រហែលភាគរយតែមកប្រាជ្ញាទៅដល់នឹងពុទ្ធពធវសង្ឃហើយរឿងទាំងនោះដែលយើងអាចធ្វើបាននឹងគឺជាបរិបទាមួយដ៏សំខាន់ហើយជាការដើរតាមអ្នកប្រាជ្ញាពិតប្រាកដព្រោះដំណើរនេះគឺដំណើរទៅដើម្បីផុតនៅទុក្ខផុតនៅភ័យផុតនៅរោគទាំងឡាយយើងមិនមែនដល់ភ្លាមទេវិបត្តិរោគភ្លាមដូចតែយើងដាំស្រូវយើងមិនមែនយើងដកដៃមកហើយស្រូវវាទុំដាំដំណាំមកដកដៃមកហើយដាំដំណស្វាយដកដៃមកហើយយើងយកចបយកដីកាប់ដីលុបគល់ស្វាយវិញទៅវាផ្លែវាចេញមកមកវាមិនមានទេវាត្រូវចំណាយពេលចឹងញញុំពុទ្ធបរិស័ទដែលដល់នៅពុទ្ធពធវសង្ឃយើងគិតថាប្រហែលជាជាហ្នឹងហ្នឹងមើលទៅប្រហែលជាសុខសប្បាយហ្នឹងហ្នឹងមើលទៅបើសុខសប្បាយនោះមានកម្រិតមកតូចតូចមករហូតចឹងកាលណាដែលយើងមិនលះបង់ដូចជាយើងដាំស្វាយចឹងកាលណាដែលយើងមិនលះបង់នៅស្រោចទឹកនៅដែលជួយដីដាក់ជីបន្ថែមទៅគឺថ្ងៃក្រោយដាំស្វាយវាឲ្យផ្លែផ្កាការដល់ពុទ្ធពធវសង្ឃអញ្ចឹងនៅការយើងធ្វើបុណ្យទៅទានយើងមិនមែនធ្វើមួយថ្ងៃទេហើយយើងក៏មិនមែនដល់ពុទ្ធតែមួយថ្ងៃហ្នឹងហើយវាជាវាសុខសប្បាយវាដល់នៅការអស់ទៅនឹងទុកភ្លាមភ្លាមក៏មិនមែនសម្បីព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គកសាងបារមីមុននឹងព្រះអង្គបានទទួលការព្យាករព្រះអង្គសំមកប្រាប់អសង្ខ័យកັບរហូតដល់បងបានទទួលព្យាករនៅសម័យពុទ្ធីបង្កជាសមេធតាបោះនោះបួននឹងសង្ខ័យមួយសែនកាប់មកទៀតអានឹងហៅថានិយតពុរសាទពុរសាទដែលទៀងថានឹងបានត្រាស់ដឹងក៏ចំណាយពេលយូរដែរចឹងគ្រប់យ៉ាងទាំងអស់វាអាស្រ័យលើការដែលយើងធ្វើជាប្រចាំហើយញោមពុទ្ធបរិស័ទជួយមួយថ្ងៃសិលក្តីជួយមកធ្វើបុណ្យផ្សេងផ្សេងតាមឱកាសដូចញោមកំណាអញ្ចឹងក៏ជួយមកសឹងរាល់ថ្ងៃដល់ឡើងក៏ជួយមកមិនធ្វើចង្ហាន់គេលោកក៏តែចាំបាច់ថ្ងៃសិលអញ្ចឹងរឿងទាំងអស់ហ្នឹងគឺជារឿងដែលគួរអនុមោទនាកិច្ចការយកកុសលយើង
ดังตีเปิงไอ้เมื่อนาฬิกาวสานยังสว่างเมื่อโอกาสโปรกราเป็นนังเวียดเมื่อนวัยได้ยึดตีเปิงได้ไปยึดสับซานของบทถอดกราไปยึดดอลเนอร์การปฏิบัติตามไตรสิกขาหรือบ่าวบาสบุบาสาวบาสิกาคือเมื่อการทวีตีนและสาสารนั่งจำรานจัดเพลวนี้ยึดดังตีเปิงไอ้ปวดบ่าวต้องเอาเวียดออกเตอร์โซนเตอร์ជាលក្ខណៈនៃសង្ខារធម៌ប៉ុន្តែអ្វីដែលយើងសំបានរឿងការធ្វើទានសិលភាវនានេះគឺជាសម្បត្តិដែលជាប់ជាមួយនឹងខ្លួនឯងទៅកាលណាដែលយើងសំច្រើនយើងនឹងបានច្រើនយើងនឹងបាននៅកុសលផលបុណ្យនឹងច្រើនមហាសាលទីបំផុតទៅយើងសោយនៅផលនឹងមិនអស់ទេក៏ប៉ុន្តែបើយើងសន្សំរឿងនៅក្នុងលោកเวมังกรเรื่องกันธรรมปัญหากันธรรมกันจารย์ของโลกว่ากันอากาศตกทางติดโดยเฉพาะยมปุตบาสัตและบางเปรียเมาซ้อมหนึบบนนั่นเวเจ็บใจและนอนหมดในสุดใดศพดอกครูนไอพ้องดอกยติกาแต่งอ้อเราบอกยืนแต่งในขนมปัจจุบันนั่งอนาคตเรือไต่ตะการในกอดและบางโลกต่อหอยก็ยืนអាចសំសំដីសុកនឹងទៅជួនដល់គាត់ព្រោះសក្តីសុកនឹងបនកុសលនឹងវាជារឿងមួយដែលមហាសាលមានអានុភាពធំចឹងបានព្រះអង្គតាសំដែងជាច្រើនតកតនរឿងអ្នកប្រាជ្ញតែសំសំនឹងសក្តីសុកអ្នកប្រាជ្ញអ្នកមានបនជាវិស័យយើងនិយាយថាមនុស្សល្អមនុស្សល្អនឹងគឺយើងជួយចិត្តឲ្យតែល្អអ្វីដែលជារឿងនាំមកដល់ប្រយោជន៍ដល់ខ្លួនឯងនិងអ្នកដទៃនឹងគេហៅថាអ្នកប្រាជ្ញតំណាងអ្នកប្រាជ្ញអ្នកមានបុណ្យហើយមនុស្សដ៏ពិតប្រាកដចឹងខ្ញុំពុទ្ធបរិស័ទយើងគិតថាសពថ្ងៃខ្ញុំនៅសំបុណ្យកុសលហ្នឹងអាហ្នឹងយើងខ្លាចទៅជាមនុស្សពិតតែពិតមនុស្សនោះវាមនុស្សហើយក៏បានថាវាមិនមនុស្សធម្មតាមនុស្សកម្រិតកដាមនុស្សពិតប្រាកដមនុស្សអស្ចារ្យទៀតមនុស្សអស្ចារ្យហ្នឹងគឺរាប់តាំងពីព្រះរហន្តឡើងទៅរហូតដល់ព្រះសម្មាសម្ពុទ្ធគឺជាមនុស្សអស្ចារ្យជាងកម្រិតនៃមនុស្សហ្នឹងវាជាងប្រៀបដូចជាសិស្សសាលាយើងសិស្សសាលាដ៏អស្ចារ្យហ្នឹងគឺរៀនជាប់លេខ1សិស្សសាលាធម្មតាគឺរៀនគាត់បានបន្ទុកអាចប្រឡងជាប់ធម្មតាប៉ុន្តែគេបានជាប់លេខ1ទៅគេបានរង្វាន់គឺអស្ចារ្យចឹងមនុស្សក៏មានកម្រិតដែរហើយកម្រិតមនុស្សដែលអស្ចារ្យហ្នឹងគឺមនុស្សដែលចេះធ្វើបុណ្យចេះស្រឡាញ់សេចក្តីល្អស្វាហាប់នៅក្នុងបុណ្យកុសលពេញបុណ្យកុសលតទៅនៅរឿងកាយកម្មវិជ័យកម្មមនោកម្មស្វាស្វែងយើងមិនចោលរសារចិត្តគំនិតមិនស្អប់នៅតីមិនជឿនេះនៅតីព្យាយាមអប់រំនៅខ្លួនឯងនោះគឺជាមនុស្សដែលអស្ចារ្យចឹងរឿងទាំងអស់ហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទូលត្រាស់សម្ដែងមកហ្នឹងគឺតកតនៅរឿងការអប់រំតកតនៅរឿងភាវៈនៃបុគ្គលដែលមានចិត្តជាកុសលប្រសើរនៅរស់នៅចឹងយើងអត់ចេះវង្វេងទេយើងក៏មិនត្រូវអ្នកដទៃឆោបោកកេងប្រវាញ់អីផ្សេងផ្សេងអត់ទេក្នុងជាតិណាក៏ដោយយើងសុទ្ធតែជាមនុស្សដែលប្រកបទៅដោយមេគាដ៏ត្រឹមត្រូវមាននៅពធរជាកន្លងដែលយើងត្រូវដើរនឹងរឿងទាំងអស់ហ្នឹងគឺសុទ្ធតែកើតឡើងពីការខ្លះខ្លែងស្វាហាប់មើងម៉ាត់នៅក្នុងរឿងបុណ្យកុសលបើអញ្ចឹងទេគឺថាយើងប្រមាថនៅក្នុងជីវិតកើតជាតិណាយើងកើតវាមានវិបត្តិរឿងវាហៅថាកើតដល់នៅសតិមិនគ្រប់គ្រាន់អញ្ចឹងទៅដោយសារអីដោយសារយើងមិនសន្សំនៅភាវៈនៃបុគ្គលដែលជាមនុស្សល្អកើតជាតិណាទៅយើងញាតិញោមពុទ្ធបរិស័ទមើលនៅក្នុងឃ្លីបវីដេអូខ្លះឃើញយកទៅឲ្យលោកស្រោចទឹកស្រែកយំពេញទឹកពេញដីនៅក្នុងឃ្លីបវីដេអូចឹងអាម៉ាមើលឃើញថាយុគកាលទៅវារឿងខ្លះដែលសំសំមកគឺរឿងបញ្ហាក្នុងជីវិត
การมาของเพียบจิมนุตเวมันสุดเต็มกรุบกรอนนึกว่าจะเรียงสอบสดายจังหยุดโยมปฎิบาสันอสุตเจียมบาสอบาสิกาบาสิกาได้หล่อได้ซ้อมในปูหล่อซ้อมในเพียบจิมบกโกลเมียนสุดเต็มซ้อมไปจนเนี้ยปิงบอร์โบจิมนุปิงบอร์โบให้คลายได้จิมนุอ๋อจ้าจังคือแค่นี้สมานมุตเนี่ยบางสอถึงอ้อได้ยินโยมเราจะสวดสวายสวดสวายสวดห้ามแล้วก็น้องการเป็นมังกรสอมันเรียดทอยตัวใบยืดเจียเรื่องเมียนจงือไอเซมเซนังโลกต่างมาสอนยินโยมเราจะเราจะเมียนเราสุดเทียดเราคลังแล้วก็น้องการเป็นมังกรสอเพราะยังก็ทายุติปังบ่ยังกับภาษาจากอนามุตเนี่ยบังกรสอบ่ยินโยมให้สมใจชวนบังกรสอและประกอบการได้ชวนบ่ยมถึงอ้อได้กอดโรงเรียนเมียนจีวัดหอยกระไดตัวในกิจกรรมหอยกระไดส่งกอดบานตัวอนุโมทนาอัฐมนุญพอมาบานตัวอนุโมทนาหอยก็ส่งมาบานสุดได้สกได้จุ่มร้านแต่ปัจจุบันให้เบอร์หลายลูกหอยก็ส่งมากอดบานซอยนกน้องสำไรพบเมียนสมบัติกรุปกาบานสกหอยก็ใบกรอยโปรเจกต์คนจ่าต้องอบานจูบเตะฉบับนวัตถุให้สกชราสกสบายของปัจจุบันเพื่อกิจการไว้สมบันจุกเจยรอเพื่อกิจสกเพียบรอเมื่อเตะปัญญาสมาดายอายุเป็นยมบุญสาวประธานเตี้ยจูบตาสับบารอปัฒนาไว้เดอประจักษ์นวัตถุสมัยยิ่งยงต่างบันสมประกอบกรุปกาของใบอาคารร้อยสมอนุโมทนี